សួស្តីប្រិយមិត្តអ្នកស្តាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី4ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៅក្រុមផ្សាយជាខេមរៈភិសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្តាប់ពីរដ្ឋធានី Washington ជ <t> ាកិច្ចច្បដ ाम នាងស្រីលក្ខណានឹងនាំមកជូនបានរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះលោកប្រធានមន្ត្រីក្រសួងការបរទេសអាមេរិកបានថ្លែងថាលោកនឹងខិតខំដោះស្រាយចំនួននៅក្នុងសមត្ថជនខាងត្បូងតាមរយៈការទួនឲ្យអស់ពីសមត្ថភាពតឡការអាមេរិកផ្អាកប័ណ្ណបញ្ជីរបស់លោក트 ራም នៅទូតទាំងប្រទេសជាបណ្ដោះអាសន្នដែលហាមឃាត់អ្នកធ្វើដំណើរមកពីប្រទេសចំនួន7ប៉េគជនដែលលោក트 ራም ជឿរសជាមេបញ្ជាការកងទ័ពបានដកបក្ខភាពរបស់ខ្លួន ក្របខ័ណ្ឌផ្សាយរបស់ VOA នៅរដូវត្រីនេះយងមានសេចក្តីរាយការណ៍ដូចតទៅពីបាត់ដំបងទៅដល់កាណាដាសិល្បៈកោសៀកមានក្តីស្រមៃពួច្បាប់គ្រប់គ្រងប្រព័ន្ធផ្សាយរបស់ប្រទេសថៃបង្កឲ្យមានការតវ៉ាលោកប្រធានាធិបតីដូណាល់ត្រាំបើកលើគោលនយោបាយអាកាសធាតុនៅថ្ងៃទី1នៃការកាន់ដំណែងរបស់លោក សារបង្ហោះនៅលើបណ្ដាញផ្សព្វផ្សាយសង្គមរបស់អង្គការសហប្រជាជាតិត្រូវបានលុបចោលនៅចិនបន្ទាប់ពីរងការរិះគន់លោកអ្នកនាងនិមន្តស្ដាប់សេចក្ដីリエកាទាំងនេះក្រៅពរមៀនអន្តរជាតិដែលផ្សាយផ្ទាល់ដោយនិនងផ្សេងលក្ខណាសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីបិជ្ជិនដារដ្ឋមន្ត្រីក្រសួងការពារប្រទេសរបស់អាមេរិកបានថ្លែងថាសហរដ្ឋអាមេរិក តតូស្គាល់រដ្ឋបាលគ្រប់គ្រងកូស៊ីនស្កាកូរបស់ជប៉ុនដែលភ្លឹមនោះចិនបានធ្វើការរិះគន់ទៅលើការអត្ថាធិប្បាយនេះលោកជីមមេទីសនៅថ្ងៃសៅរ៍នេះបានថ្លែងនៅក្នុងទីក្រុងតូក្យូថា នៅក្នុងកិច្ចពិភាក្សាជាមួយនឹងសម្ភាកីរបស់ខ្លួនគឺលោក Tomomi Inada លោកបានបញ្ជាក់យ៉ាងច្បាស់អំពីគោលនយោបាយរបស់ UN វិញប្រទេសទាំងពីរទៅលើកោះចំហតេតិនង្កោះ Sinkaguku ប្រជុំកោះដែលជាមនុស្សរស់នៅនឹងមានចំនួននោះនៅប្រទេសជប៉ុនត្រូវបានគេស្គាល់ថាជាកោះ Sinkaguku ប៉ុន្តែនៅក្នុងប្រទេសចិនហៅប្រជុំកោះនោះថាកោះ Daiyu ប្រទេសទាំងពីរបានទាមទារអធិបតេយ្យភាពហើយចិនបានបង្កើតប្រជុំកោះសម្បនិម្មិតនៅក្នុងដំបន់មានចំនួននៅក្នុងสมុតចិនខាងត្បូង បន្តតាមពីលើនេះទៀតក៏តៃវ៉ាន់ប្រទេសម៉ាឡេស៊ីវៀតណាមហ្វីលីពីននិងប្រុយណេក៏បានទៀមទាផ្នែកខ្លះនៃតំបន់ដែនទឹកដែលមានជ្រោកយុទ្ធសាស្ត្រនៅក្នុងសមុទ្រនិងសម្បូរតដោយមច្ឆាជាតិក៏ដូចជាប្រេងនិងអូស្ម័នផងដែរផ្ទុយទៅវិញ លោកមេតធីសបានបញ្ចុះការអំពីវនិយឲ្យមានការបំលាស់ទីកងយោធានៅក្នុងតំបន់នោះលោកបានថ្លែងថាអ្វីដែលយើងត្រូវធ្វើគឺត្រូវខិតខំឲ្យអស់ពីសមត្ថភាពខិតខំខាងផ្នែកការទូតដើម្បីព្យាយាមដោះស្រាយបញ្ហានេះឲ្យបានសមរម្យហើយនឹងនៅតែរក្សាទំនាក់ទំនងក្នុងការដោះស្រាយបញ្ហានេះដោយបើកចំហហើយនៅពេលនេះដែរយើងកត់ថាយើងមិនត្រូវការបំលាស់ទីកងតបអ្វីនោះទេរដ្ឋមន្ត្រីក្រសួងកាពារប្រទេសអាមេរិក បានរីកគុណចិនចំពោះការមិនមានទំនុកចិត្តនិងភាពរឹងទទឹងរបស់ជិននៅក្នុងតំបន់ដែនទឹកនៃសមុទ្រជិនខាងត្បូងលោកមេទីស្បានថ្លែងថា ចិនបានធ្វើឲ្យបណ្ដាប្រទេសនៅក្នុងតំបន់នោះបាត់បង់ទំនុកចិត្តដោយសារតែចិនបានព្យាយាមប្រៅប្រាស់អំណាចវីតូតាមរយៈការទូតនិងស្ថានភាពសន្តិសុខនិងសេដ្ឋកិច្ចរបស់បណ្ដាប្រទេសជិតខាង។នៅក្នុងទីក្រុងប៉េកាំងវិញអ្នកនាំពាក្យរដ្ឋមន្ត្រីការបរទេសចិនមួយរូបបានធ្វើការរិះគន់ទៅលើគោចំហរបស់អាមេរិកទៅលើតំបន់ជម្លោះលោកលូកាកបានអំពាវនាវឲ្យអាមេរិក តួខុសត្រូវចម្បੂអាកាប់កេយារបស់ខ្លួនបញ្ឈប់ការផ្ដោតអធិបາຍដែលខុសធ្ងន់នឹងប្រជុំកោះដៃយូតេតិននឹងអធិបតេយភាពហើយទៅជាវៀងធ្វើឲ្យបញ្ហានេះកាន់តែស្មុគស្មាញនិងបង្កឲ្យមានអស្ថិរភាពនៅក្នុងតំបន់ការប្រចាំរដ្ឋរបស់អាមេរិកមួយរូបនៅក្នុងរដ្ឋ Washington ដែលជារដ្ឋភៀកពីយុបបានរៀបរៀងលើការហាមឃាត់អ្នកធ្វើដំណើរនឹងជន់អន្តរប្រវេសមកពីបណ្ដាប្រទេសចំនួន7ដែលជាប្រទេសគោរពសាសនាអ៊ីស្លាមនៅទូតទាំងប្រទេសដែលលោកប្រធានាធិបតីបានចេញបញ្ជាការពិសបដាមុនជាបណ្ដា អសនចាប់ពីពេលនោះមកទិដ្ឋភាពងារគួយនឹងការពៀប្រំដែនរបស់អាមេរិកបានលើកឡើងថាអ្នកដែលមានតថាការត្រឹមត្រូវនឹងត្រូវបានអនុញ្ញាតឲ្យចូលមកក្នុងសហរដ្ឋអាមេរិកសេតវិមានបានចេញសេចក្តីថ្លែងការណ៍មួយថា ក្រសួងយុតិធននៅក្នុងពេល છ ាប់ឆាប់ខាងមុខនេះនឹងចេញនឹងនឹងរៀបចំសំណុំឯកសារដើម្បីបដិងតបនឹងបញ្ជាដែលมันអាចទៅយកបានរបស់តុលាការវិញប៉ុន្តែក្រោយមកมันយូរប្រហែលសេតតិវិមានបានចេញសេចក្តីថ្លែងការណ៍ជាលើកទី២ប៉ុន្តែมันបានសរសេរពីថាมันអាចទៅយកបាននោះទេសេចក្តីថ្លែងការណ៍នេះក៏បានការពីប័ណ្ណបញ្ជាប្រតិភនីតបដីរបស់លោក Trump ថាជាប័ណ្ណបញ្ជាដែលស្របច្បាប់និងត្រឹមត្រូវលោក James Robert តុលាការក្រុង Seattle បានលើកឡើងការពីថ្ងៃសុក្រថា រដ្ឋ Washington និងរដ្ឋ Minnesota មានវិធិរិទ្ធិក្នុងការប្រជុំជាមួយនឹងប័ណ្ណបញ្ជាប្រធាននីតិប្បញ្ញត្តិរបស់លោកប្រធាននីតិប្បញ្ញត្តិ Trump ដែលលោកប្រធាននីតិប្បញ្ញត្តិសហរដ្ឋអាមេរិក Donald Trump ជឿទៅឲ្យធ្វើជាអគ្គលេខាធិការកងទ័ពរបស់អាមេរិកនោះបានដកបក្ខភាពរបស់ខ្លួនដោយលឹកឡើងថាលោកមិនអាចបម្រើការនៅឯក្រសួងការពារប្រទេសដោយសារតែលោកបារម្ភពីពាណិជ្ជកម្មរបស់លោកកាសែត The Military Times បានរាយការណ៍មកថាលោក Vincent Viola បានចេញសេចក្តីថ្លែងការណ៍មួយថា លោកបច្ចាមានកិត្តយុធណាស់ដែលត្រូវបានជ្រើសរើសឲ្យកាន់តំណែងនេះប៉ុន្តែថាលោកនឹងមិនអាចឆ្លងកាត់ការអនុម័តដោយជោគជ័យនោះទេលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសជីមេធីសបានថ្លែងថាលោកខកចិត្តប៉ុន្តែលោកយល់នឹងគរុបការសម្រេចចិត្តរបស់លោកវ៉ាយវ៉ូឡាសិក្ដីថ្លែងការណ៍មួយរបស់ក្រសួងការពារប្រទេសបានលើកឡើងថាលោករដ្ឋមន្ត្រីនឹងណែនាំប្រជាជនមួយរូបទៀតដល់លោកប្រធានាធិបតីនៅក្នុងពេលឆាប់ៗខាងមុខនេះ លោក Wahlack គឺជាអតីតយុតិជនមួយរូបហើយក៏ជាស្ថាបនិកនៃក្រុមហ៊ុនពាណិជ្ជកម្មដែលដឹកលូតលាស់យ៉ាងឆាប់រហ័សមួយផងដែរលោកគឺជាអតីតប្រធានក្រុមហ៊ុន New York Mercantile Exchange ហើយបច្ចុប្បន្នលោកគឺជាម្ចាស់ក្រុមហ៊ុន Electronic នាំមុខមួយកាលពីឆ្នាំ2013លោកជាមួយនឹងនិយោបប្រតិបត្តិនៅក្នុងក្រុមហ៊ុន World Two លោក Dollar Sifu មិនតែងក្រុមកីឡាអាយសហុកគីដែលមានឈ្មោះថា Florida Panthers បន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ដូចតទៅពីបាត់ដំបងទៅដល់កាណាដាសិល្បៈកុសៀមានក្តីស្រមៃខ្ពួរច្បាប់គ្រប់គ្រងប្រព័ន្ធស្បស្រាយរបស់ប្រទេសថៃអង្គការឲ្យមានការតវ៉ាលោកប្រធានាធិបតីដូណាល់ត្រាំដើរលើគោលនយោបាយអាការស្ទិតនៅថ្ងៃទី1លេខាកានដំណៃរបស់លោក ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពី Mary <Sanly> Tyler Moore តារាទទួដ៏ល្បីមួយរូបរបស់អាមេរិកបានទទួលមរណភាពໃນក្នុងវ័យ80ឆ្នាំផ្សារបង្ហោះនៅលើបណ្ដាញផ្សព្វផ្សាយសង្គមរបស់អង្គការសហប្រជាជាតិត្រូវបានរົບចោលនៅជិនបន្ទប់ពីរោងការរិះគុនប្រទេសកេនយ៉ាបន្តយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអំពើហិង្សាផ្លូវភេទនិងអំពើហិង្សាតាម Gender និងមានកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington <imitation> គណៈ代表ក្រៃក្ររនៅតែជាឧបសគ្គដទៃមួយសម្រាប់ពលរដ្ឋកម្ពុជាជាច្រើនពិសេសអ្នកដែលមកពីទីជនបទក្នុងការទទួលបានការអប់រំសិល្បៈកោវ័យក្មេងពីរូបរបស់កម្ពុជាដែលមានឈ្មោះថាសុកឌីណានិងណែមសុផាបានទទួលអាហារូបករណ៍ទៅសិក្សានៅសាលាសិលាជាតិនៅទីក្រុង Montreal ដែលជាសាលាសិលាដ៏ល្បីល្បាញបំផុតមួយនៅលើពិភពលោក អ្វីដែលគួរឲ្យស្ញាប់ស្ញែងជាងនេះនោះគឺសុកឌីណាត្រូវបានជ្រើសរើសឲ្យធ្វើការនៅក្នុងក្រុមហ៊ុន سي ដូចសូលីដែលជាក្រុមហ៊ុនស៊ីធម្មបំផុតរបស់ពិភពលោកដែលមានទីតាំងស្ថិតនៅក្នុងទីក្រុងម៉ុងត្រេអាលប្រទេសកាណាដាកញ្ញាស្រីលក្ខណា NEVOE បានសម្ភិษย์យុវជនទាំងពីរនាក់នេះឲ្យជួនលេខាធិការប្រធានាធិនី Washington អំពីដំណើរជីវិតដ៏ជោគជ័យរបស់ពួកគេបន្តទៅ ដោយធំតាំងក្តីនៅក្នុងក្រូសាមួយដែលមានបងប្អូនបង្ការទាំងអស់6នាក់នៅក្នុងខុំអូចានៅក្នុងខេត្តបាត់ដំបងភៀកពីយុបនៃប្រទេសកម្ពុជាក្រូសារបស់យុវជនសុកឌីណាពឹងផ្អែកទៅលើប្រាក់ចំណូលរបស់ឪពុកដែលប្រកបរបរជាអ្នករត់ម៉ូតូដុកឌីណាបានក្លាយជាជនជិះជនចិត្តខ្មែរដំបងគេបងអស់ដែលបានចូលធ្វើការនៅក្នុងក្រមហ៊ុនសៀតដលលបីបំផុតមួយរបស់ពិភពលោកដែលមានឈ្មោះថាសៀដូសលេថ្មីថ្មីនេះ យុវជនរូបនេះបានប្រាប់ពីយោប័យថាខ្លួននៅមិនទាន់ជឿថាខ្លួនកំពុងតែធ្វើការនៅក្នុងក្រមហ៊ុនដែលខ្លួនតែងតែស្រមៃធ្វើការជាមួយនៅឡើយនោះទេមកដល់សប្តាហ៍នេះខ្ញុំក៏មិនទាន់ជឿថាខ្ញុំបានធ្វើការជាមួយដែរជាមួយក្រមហ៊ុនខ្ញុំធំនឹងអត់ទាន់បានជឿទេបើតាមផ្លូវដាច់ចាស់ដាលឡើងទៅគេថាខ្ញុំនៅកម្ដារនេះមិននៅរៀនទៀតណាខ្ញុំល្ឺធ្វើការហើយស្រង់ចិត្តទូខ្លួនឯងទៀតតែថាក តើតំនាក់គេក្រុមហ៊ុនណាក្រុមហ៊ុនដែលអ្នកឯងចង់ធ្វើនឹងឯងក្រុមហ៊ុនដែលស៊ីកវិស័យពេកគេញុំបានធ្វើការមែននិយាយម្នាក់ឯងនឹងឯងនៅក្នុងក្នុងចិត្តទៅនិយាយតម្ល្នាក់ឯងនឹងឯងពេកគេចេះក៏ឡើងអើយនិយាយញុំពឹងពឹងនិយាយញុំតនៅតនៅខ្ជិបផងនេះនិយាយនឹងកើតនៅក្នុងគ្រួសារដ៏ធំមួយដែលមានបងប្អូនបង្កើតរហូតដល់ទៅ12នាក់ហើយ7នាក់ក្នុងចំណោមនោះជាសិល្បករស៊ីកនោះឆាក់ជីវិតរបស់សុខាក៏មិនខុសគ្នាឆ្ងាយពីឌីណាប៉ុន្មានដែរ សុផាបានថ្លែងថាឪពុករបស់គេគឺជាអ្នករត់រមោកកង់3ហើយដូចសាតែខ្លួនបានឃើញបងប្រុសរបស់ខ្លួនមានជីវិតប្រសាជាមុនក្រោយខ្លាយខ្លួនជាសិល្បករផ្នែកសិល្បៈនោះសុផាបានចូលសិក្សានៅក្នុងអង្គការកាយរដ្ឋាភិបាលដែលមានឈ្មោះថាហ្វាពុនលឺសិល្បៈដែលអង្គការនេះបង្កើតឡើងដើម្បីជួយដល់កុមារក្រីក្រសុផាខិតខំរៀនសូត្រនិងធ្វើការយ៉ាងខ្លាំងនៅពេលដែលសុផាធ្វើការនៅអង្គការហ្វាហើយសុផាបានបដញ្ញាថាត្រូវតែតតัวជោគជ័យ សុផាបានប្រាប់ VOA ថារូបគេស្ទើតែមិនជឿថាគេរៀនចប់ពីសាលាសៀកជាតិនៅក្នុងទីក្រុងម៉ុងរេអាល់តែជាសាលាសៀកដ៏ធំបំផុតមួយនៅលើពិភពលោកនេះនោះទេហើយមិនត្រឹមតែប៉ុណ្ណោះរូបគេក៏បានការងារធ្វើនៅក្នុងប្រទេសកាណាដាក្រោយពេលរៀនចប់ផងដែរខ្ញុំសប្បាយចិត្តមិនទេដែលបានដាវ្វាគេជម្រើឲ្យខ្ញុំទៅរៀននៅប្រទេសកាណាដាហើយខ្ញុំដឹកទៅដល់ខ្ញុំចប់នៅរៀន សាឡាដែលធំជាងគេនៅពិភពលោកនៅប្រទេសកាណាដាខ្ញុំច្បាស់ចិត្តដែរខ្ញុំនឹកស្មានថាខ្ញុំនឹងរៀនចប់នៅសាលានឹងទីមួយវាយ៉ាប់សាលានោះអត់មានអ៊ីសរវ ্ল্ড ពេញចូលសាលានោះទេហើយទីពីរមានតែផ្នែកតីនេះដែលយើងបានរៀននៅប្រទេសកាណាដាយូរ5ឆ្នាំ ការរស់នៅស្រុកគេរបស់ឌីណានិងសុផាមិនមែនជាការងារស្រួលនោះទេពួកគេបានឆ្លងកាត់ការលំបាកជាខ្លាំងសុផាមានអាយុលើសតៃ17ឆ្នាំហើយឌីណាមានអាយុលើសតៃ16ឆ្នាំប៉ុណ្ណោះនៅពេលដែលពួកគេបានទៅដល់ប្រទេសកាណាដាដំបូងសុផាបានប្រាពពីអូេថាខ្លួនត្រូវសម្របជាមួយនឹងអាការសធិធនិងរៀនភាសាបារាំងនិងអង់គ្លេសហើយអ្វីដែលលំបាកក្នុងការសម្របខ្លួនជាងគេគឺមហូបអាហារនៅទីនោះ អឺផលប្រយោជន៍ទីមួយគឺការនិយាយការយ៉ាងទៅយើងអាចជួយនិយាយទីទីយើងតាមមហូបអាហាររបស់គេទីបីការរស់នៅរបស់គេទីបួននិងភាពជាចៈរបស់យើងហើយយើងយើងមានភាពខ្លាចភ័យខ្លាចខ្លាំងមែនទែនដរាសាតែយើងនៅពីឆ្ងាយពីខ្លួនសា ហើយទៅយើងដូចក្មេងទៀតតែតែខ្ញុំអាយុ17ឆ្នាំហើយពុករបស់ខ្ញុំពីណាគេអាយុ19ឆ្នាំតែយើងយើងឃើញតែមែនតេនប៉ុន្តែយើងយើងទៅទៅខំរៀនទៅយើងមានចរយើងរៀនយូរហ្នឹងយើងស្គាល់គ្នាទៅយើងអាចខ្លាចគ្នាយើងគិតថាយើងមានសមត្ថភាពតែអាការលំបាកហ្នឹងវាលំបាករហូតបាទជាជិះគឺការញ៉ាំបរោយ ចំណែកអាយឌីណាវិញការសិក្សានៅអាយបរទេសការជិះយន្តហោះនិងការឃើញព្រើធ្លាក់គឺជាក្តីសុបិនមួយប៉ុន្តែស្របពេលជាមួយគ្នានេះដែរឌីណាក៏មានអារម្មណ៍ស្រងូតស្រងាត់ដោយសារតែខ្លួននៅឆានឆ្ងាយពីស្រុកកំណើតពិសេសគឺនៅឆ្ងាយពីបដាជាទីស្រឡាញ់របស់ខ្លួនហើយមុននឹងមកវិញហ្នឹងមកញុំមកដល់ថាលាមិនទេតែគាត់ញុំមកញុំលាលារបស់ញុំ ពន្តែជាអក្សរពេលនោះគឺជាលើកចំក្រោយហើយដែលឌីណាបានជួបនិងម្តាយរបស់គេមួយឆ្នាំក្រោយពេលដែរឌីណាត្រឡប់មកប្រទេសកាណាដាវិញម្តាយរបស់គេបានទទួលមរណភាពសុផានិងឌីណាដំបូងឡើយបានចូលរៀននៅឯអង្គការហ្វាពន្លឺសិល្បៈដែលជាអង្គការក្រៅរដ្ឋាភិបាលជាផ្ទះនិងជាទីកន្លែងមួយដែលផ្ដោតលើក្តីសង្ឃឹមដល់កុមារក្រីក្ររាប់ពាន់អ្នកដែលមានបញ្ហាផ្នែកសង្គមនិងហេរញ្ញវត្ថុនៅក្នុងគ្រួសារ ពួកគេទាំងពីរនាក់មានឱកាសសិក្សានិងធ្វើការនៅអង្គការហ្វានៅពេលដែលពួកគេធំដឹងក្តីពួកគេមានទេពកោសលនិងរៀនសូត្រអវ័យឆាប់ចេះហើយកតានេះហើយដែលធ្វើឲ្យពួកគេបានទៅរៀននៅក្នុងទីក្រុងម៉ុងរីអែលនេះបើយោងតាមលោកហ៊ូដារ៉ានិយုတ်ប្រតិបត្តិនៃសហគមន៍សង្គមហ្វាស្ថានភាពរបស់នាងកាលនៃគាត់អញ្ជើញទៅគាត់នៅអាយុគ្មេងនៅឡើយប្រហែល16 17ឆ្នាំគាត់បានបង្ហាញនៅទេពកោសលដ៏គួរឲ្យស្ញាចសរសើរគាត់ ខ្ញុំមានតេគាត់រៀនអីលหัสចេះគាត់នឹងគាត់តស៊ូនឹងយ៉ាងចង់ចេះច្រើនអឺគាត់ជាមនុស្សដែលតស៊ូហើយនឹងមានចិត្តកសលដល់គួរឲ្យស្ញប់ស្ញែងដូច្នេះនៅពេលដែលគ្រូរបស់គាត់ឃើញនៅសមត្ថភាពនឹងចិត្តកសលរបស់គាត់គាត់លើកទឹកចិត្តឲ្យគាត់បង្ហាញសមត្ថភាពគាត់តាមវីដេអូហើយគេបានបញ្ជូនវីដេអូហ្នឹងទៅសាលាជាតិរបស់ នៅកាណាដានៅទីក្រុងម៉ុងរេអាល់លោកសាវយេ கோ បាំងអតីតនាយកផ្នែកប្រតិបត្តិការនៅឯអង្គការពលលិលិបៈដែលធ្លាប់ធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងសុផានិងឌីណាមុនពេលដែលពួកគេទៅរៀនបន្តនៅក្នុងទីក្រុងម៉ុងរេអាល់ប្រទេសកាណាដានោះបានប្រាប់ POE ថាលោកពិតជាមានមោទនភាពដែលបានឃើញឌីណានិងសុផាទទួលបានជោគជ័យ จำจำมิงิดยุคนันพิทูจำดังขาสำหรับผูก่อปีนีมันเหมนี่รเร่องูเดกอดตุกันดาเวียรงเียนคลังเวียวัตุข้อเนี่ยเหมืนิหายจำดังทำมุนน้งกอดจองยมรถนายสนใจกอดต่อซูกอดเจ้อสูกดกอดยูลัอปี้เอาคเบลกอดบันปีอังคาฟา ហើយខ្ញុំដំណឹងថាពេលហ្នឹងគាត់ទោះស៊ូច្រមមិនដែរមិនមិនមិនមួយខែឬកបីខែ5ឆ្នាំវាមិនមិនរឿងធម្មតាហើយខ្ញុំដំណឹងថារបៀបធ្វើការនៅកាណាដាហ្នឹងនៅ මො ងយ៉ាល់ហើយរបៀបធ្វើការនៅហ្វារវាកគនឆ្ងាយទៀតសម្រាប់ឌីណាបញ្ហាទាំងអស់នោះមិនអាចរៀបរាំងរូបគេក្នុងការបន្តដំណើរទៅមុខនោះទេផ្ទុយទៅវិញឌីណាតែងតែរសនៅក្នុងជីវិតដែលពោពេញទៅដោយក្តីសង្ឃឹមជាតិ បានបានជំរុញឲ្យគ្រប់គ្នាតស៊ូព្យាយាមក្នុងជីវិតហើយត្រូវតែមានក្តីស희ខ្ពស់យើងចង់ផ្ដាំទៅមិត្តៗរបស់គ្នាបងបងអូនទាំងអស់ដែលចាប់ជាសិល្បករសិល្បៈសិទ្ធិដែលដែរហ្នឹងចាំគាត់ទៅស្ដឹងថាការព្យាយាមមិនមែនតែវាអត់បានប្រយោជន៍ទេយើងត្រូវសមស្ម័យបានខ្ពស់ដើម្បីឲ្យ ជាភាពជាងចំបង្ាយជាតិជ្បាត់ជាងហ្នឹងបានរិះចម្រើនមានភាពតស៊ូត목សុផាចង់ឲ្យគ្រប់គ្នាពិសេសអ្នកនៅក្នុងប្រទេសកាណាដាដឹងពីសិល្បករសិទ្ធិដ៏មានទេពកោសលនៅក្នុងអង្ការហ្វាសុផាសង្ឃឹមថាសិល្បករទាំងនោះនឹងមានឱកាសបានទៅរៀននៅក្នុងប្រទេសកាណាដាដូចរូបគេផងដែរ សម្រាប់ឌីណាវិញឌីណាបានប្រាប់ VOE ថារូបគេមានគំរងចောင်းវល់ត្រឡប់ទៅប្រទេសកម្ពុជាវិញក្រោយពេលដែលគេទទួលបានបទពិសោធន៍គ្រប់គ្រាន់នៅពេលដែលគេធ្វើការនៅក្នុងក្រមហ៊ុន CIDU Salei ពីព្រោះថាឌីណាចង់ចែករំលែកបទពិសោធន៍ទាំង lain តែខ្លួនមានដរពលរដ្ឋកម្ពុជាចំនួនក្រោយទាំងអស់ផងដែរ ពីការ២រដ្ឋនី Washington ខ្ញុំស្រីលក្ខិណា VA តទៅទៀតនេះនាងស្រីលក្ខិណានឹងងើមកជួនដើមរឿងបរិមានសំខាន់សំខាន់ជាលើកទី2រដ្ឋមន្ត្រីក្រសួងការទូតប្រទេសអាមេរិកបានឲ្យដឹងថាมันមានកម្រងក្នុងការបំផែនតបនៅក្នុងតំបន់មជ្ឈមបូព៌ានោះទេប្រធានទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិប៉ាដេសិតចម្ពោះសំដៅបង្កើតតំបន់សវត្ថិភាពនៅក្នុងប្រទេសស៊ីរី ចំនួនអ្នកដែលចោះឈ្មោះនៅក្នុងគណៈវិធិធានារដ្ឋសុខភាពអូបាមាខាទៀតជាងឆ្នាំមុនប៉ុន្តែខ្វះជាងការរំពឹងຕົកលំដាប់តទៅទៀតនេះនាងស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីបិជ្ជិន្តា ប្រធានទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានថ្លែងថាគម្រិតប្រយុទ្ធបដើមួយដើម្បីបងការតំបន់មានសវត្ថភាពនៅក្នុងប្រទេសសេរីសម្រាប់ជនភៀសខ្លួននឹងមិនដំណើរការនោះទេលោកហ្វីលីប៉ូក្រែនឌីបានប្រាប់ក្រមអ្នកសារព័ត៌មានកាលពីថ្ងៃសុក្រថាយើងមិនគួរខ្ជះខ្ជាយពេលវេលាក្នុងការរៀបចំគម្រោងបងការតំបន់សវត្ថភាពដែលនឹងមិនអាចកើតមានឡើងនេះនោះទេពីព្រោះថាតំបន់ទាំងនោះ នឹងມັນមានសវត្ថភាពគ្រប់គ្រាន់សម្រាប់ឲ្យមនុស្សវល់ត្រឡប់ទៅវិញនោះទេលោករ៉េនឌីបានថ្លែងថា ប្រទេសសេរីមិនមែនជាកន្លែងសកសំក្នុងការបង្កើតតម្បន់សុវត្ថិភាពដោយសារតែក្រមភេរវករនៅក្នុងប្រទេសនេះនឹងចំនួននៃក្រមជាច្រើនផ្សេងផ្សេងគ្នាដែលជាប់ពាក់ព័ន្ធនឹងចំនួននៅក្នុងប្រទេសសេរីនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថ្មីថ្មីនេះបានបង្ហាញចំណាប់អារម្មណ៍របស់លោកក្នុងការបង្កើតតម្បន់សុវត្ថិភាពដោយប្រទេសតូគីនិងលីបង់ផងដែរដែលជាប្រទេសដែរប្រទេសទាំងពីរនេះទទួលយកជនភៀសខ្លួនសេរីដល់ទៅ3.75ម៉ឺននាក់ VIOWAY រដ្ឋមន្ត្រីក្រសួងការបរទេសរបស់អាមេរិកលោកជីមេទីសបានថ្លែងថាអាមេរិកនឹងពិចារណាភ្លាមៗក្នុងការបង្កើនកងទ័ពនៅក្នុងតំបន់មជ្ឈមបូព៌ាដើម្បីជាការឆ្លើយតបនឹងអ្វីដែលលោកហៅថាជាអកបកេយាមិនសមរម្យរបស់អ៊ីរ៉ង់នោះទេប៉ុន្តែលោកបានព្រមានថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងពិភពលោកមិនអាចប្រងើយកន្តើយនឹងសកម្មភាពរបស់អ៊ីរ៉ង់នោះទេ នៅក្នុងអត្ថបទបាយធ្វើឡើងនៅក្នុងសនนิษិដ្ឋសារព័ត៌មានមួយខ្ញុំឡុងពេលដំណើរទស្សនកិច្ចនៅក្នុងប្រទេសជប៉ុននៅថ្ងៃសៅរ៍នេះលោកមេទីស្បានហៅអ៊ីរ៉ង់ថាជាប្រទេសដែលឧបត្ថម្ភក្រុមភេរវករដល់ធំបំផុតហើយថាពិភពលោកកំពុងតែពីនិតមើលរឿងនេះផ្ទុយទៅវិញលោកបានថ្លែងថាបើទោះបីជាអាមេរិកមានសមត្ថភាពក្នុងការបញ្ជូនកងទ័ពរបស់ខ្លួនទៅកាន់ដំបន់មជ្ឈិមបូព៌ាក៏ដោយប៉ុន្តែសម្រាប់ពេលឥឡូវនេះគឺវាមិនចាំបាច់នោះទេ ក្រមមន្ត្រីសហព័ន្ធរបស់អាមេរិកបានថ្លែងថាមនុស្សជាង9លាន2សែននាក់បានចោះឈ្មោះប្រើប្រាស់កម្មវិធីធានារ៉ាប់រងសុខភាព Affordable Care ពីខែវិច្ឆិកាដល់ខែមករាបើទោះបីជាខាងកដាក់បក្សសាធារណរដ្ឋព្យាយាមលុកចោលកម្មវិធីនេះ ហើយចំនួនកម្មវិធីសុខភាពផ្សេងទៀតក៏ដាល់ក្ដីចំនួនអ្នកដែរបានចុះឈ្មោះប្រើប្រាស់នេះបានធ្លាក់ចុះប្រហែលកន្លះលានបើប្រៀបធៀបជាមួយនឹងចំនួនកាលពីឆ្នាំមុនប៉ុន្តែភាពចលាចលតែក្តិននឹងអនាគតនៃកម្មវិធីដែលត្រូវបានគេស្គាល់ថាជាកម្មវិធីសុខភាពអូបាម៉ាខេនោះគឺធ្លាក់ចុះស្ទាបជាងកាលព្យាករក្នុងចំណោមអ្នកចុះឈ្មោះទាំងអស់9លាន240000អ្នកនៅក្នុងឆ្នាំនេះមាន3លានអ្នកជាអ្នកចុះឈ្មោះថ្មីខណៈពេលដែលអ្នកដតីទៀតបន្តប្រើប្រាស់ពីឆ្នាំមុន នេះបະຍងតាមតិន័យរបស់រដ្ឋាភិបាលអន្តរជាតិមួយចំនួនដែលទទួលបានអាហារូបករណ៍មកសិក្សានៅក្នុងសហរដ្ឋអាមេរិកបានថ្លែងថាពួកគេមានការព្រួយបារម្ភខ្លាចពួកគេមិនអាចចូលមកក្នុងសហរដ្ឋអាមេរិកវិញក្នុងលំងពេលមានបទបញ្ជាហាមឃាត់ក្នុងការធ្វើដំណើរសម្រាប់ប្រទេសចំនួន7នោះលោកអាម៉ានអ៊ីត្រីសນិស្សិតមកពីប្រទេសស៊ូដង់ដែលទទួលបានអាហារូបករណ៍ Fulbright ទៅសិក្សានៅឯសាកលវិទ្យាល័យ Syracuse នៅក្នុងរដ្ឋ New York នោះបានថ្លែងថា អ្វីដែលអាចជួយខ្ញុំក្នុងការកិច្ចពិរុទ្ធរងាដល់តិចខាងនេះបាននោះគឺខ្ញុំចង់ទៅលេងសកកំណត់របស់ខ្ញុំនៅខែកុម្ភៈនេះដើម្បីជួបជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំលោកថ្លែងថាលោកសង្ឃឹមថាលោកអាចចូលរួមនឹងក្នុងពិធីចែកសញ្ញាបត្របញ្ចប់ការសិក្សាផ្នែកវិជ្ជាសាស្ត្ររបស់ប្អូនប្រុសរបស់លោកនៅក្នុងប្រទេសស៊ូដង់នៅថ្ងៃទី10ខែកុម្ភៈខាងមុខនេះប៉ុន្តែលោកបានលុបចោលការធ្វើដំណើរនេះក្រោយពេលដែលរដ្ឋាភិបាលលោកត្រាំកាលពីថ្ងៃទី27ខែមករាកន្លងទៅនេះ ជេញបំរាមមិនឲ្យអ្នកណាម្នាក់ដែលធ្វើដំណើរពីប្រទេសដែលប្រកាន់ភ្ជាប់សាសនាអ៊ីស្លាមចំនួន7ប្រទេសធ្វើដំណើរចូលមកក្នុងสหរដ្ឋអាមេរិក ប្រធានាធិបតីสหរដ្ឋអាមេរិកដូណាល់ត្រាំបានចាក់ចេញពីរដ្ឋធានី Washington កាលពីថ្ងៃសប្តាហ៍មុននេះដើម្បីធ្វើដំណើរទៅកាន់អ្វីដែលជាជំនួយការរបស់លោកហៅថាជាស្ថិតវិមានសម្រាប់រដូវរងារបស់លោកនៅក្នុងទីក្រុង Palm Beach, Florida ដែលមានឈ្មោះថាมา Lago លោកត្រាំបាននាំបុគ្គលិកជាច្រើនអ្នកទៅជាមួយរួមទាំងលោក Rand Brebus និងយុខតកាឡៃសេតវិមានក្នុងលោកសទីបានិនជំនួយការជន់ខ្ពស់របស់លោកក៏បានធ្វើដំណើរតាមយន្តហោះប្រតិភិដ្ឋី Air Force 1ទៅកាន់ទីក្រុងផាមិជាមួយនឹងលោកផងដែរអ្នកនាំពាក្យសេតវិមានបានថ្លែងថាលោកត្រាំនឹងជួបជាមួយនឹងទីប្រឹក្សារបស់លោកក្នុងចុងសប្តាហ៍នេះមុននឹងលោកចាត់វិធានការថ្មីថ្មីទៀតនៅក្នុងសប្តាហ៍ក្រោយ ន <mí> ៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2002ក្រុម New England Patriots បានធ្វើឲ្យកក្រើកប្រតិការប្រកួតបាល់ទាត់ជាតិរបស់អាមេរិកនិងធ្វើឲ្យអ្នកគាំទ្រភ័យផ្អើលយ៉ាងខ្លាំងដោយបានយកឈ្នះក្រុមដែលមានប្រជាប្រជាប្រិយភាពខ្លាំង St. Louis Rams នៅក្នុងលទ្ធផល20ទល់នឹង17និងបានក្លាយជាម្ចាស់ជើងឯក Super Bowl លើកដំបូងនៅក្នុងឆ្នាំនោះ នៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2016នេះក្រុម New England Patriots និងប៉ះគ្នាជាមួយនឹងក្រុម Atlanta Falcons ស្មកីរដ្ឋ Georgia នៅក្នុងព្រឹត្តិការ Super Bowl លើកទី51ដែលបានប្រលប់ឡើងនៅក្នុងពាខុគីឡាដ្ឋាន NRG នៅក្នុងទីក្រុង Houston រដ្ឋ Texas ព្រះទូរទស្សន៍អាមេរិក Merri Tilemore ដែលបានស៊ំដាយនៅក្នុងភាពយន្តដ៏ល្បីពីរឿងនៅក្នុងប្រវត្តិសាស្ត្ររឿងភាពទូរទស្សន៍អាមេរិកបានទទួលមរណភាពនៅថ្ងៃពុធទី25ខែមករាកន្លងទៅនេះនៅក្នុង ទីក្រុងញូវយ៉កក្នុងវ័យ80ឆ្នាំមិនទាន់មានការប្រកាសណាមួយនៅឡើយទេថាតើលោកស្រីស្លាប់ដោយសាររឿងអ្វីនោះក្រុមផ្សាយជាភាសាអង់គ្លេសរបស់ VOA រាយការណ៍អំពីរឿងនេះហើយអ្នកស្រីលីមូរីវ៉ាន់ជួនសេចក្តីប្រែសំរួលដោយតទៅ ល <ted children to thisame> ោកស្រី Mary Tyler Moore បានបានទទួលការបណ្ដុះបណ្ដាលផ្នែករំបានចាប់ផ្ដើមវិជាជីវៈសិល្បៈរបស់លោកស្រីដោយការថតផ្សាយពាណិជ្ជកម្មតាមទូរទស្សន៍សម្រាប់ក្រុមហ៊ុនផលិតឧបករណ៍ប្រើប្រាស់ក្នុងការផ្សាយពាណិជ្ជកម្មដំបូងនោះលោកស្រីបានរួមនៅលើចក្រានឹងម៉ាស៊ីនដොតนมបន្ទាប់មកទៀតនៅក្នុងរឿង Richard Diamond Private Detective លោកស្រីបានដើតតួជាលេខាឈ្មោះ Sam ក្នុងរឿងនេះគ្មាននរណាមេនាក់ឃើញមុខរបស់លោកស្រីនោះទេគេឃើញតែជើងរបស់លោកស្រីប៉ុណ្ណោះ តរដានឆ្នាំ1961ទើបទស្សនិកជននៅទូទាំងសហរដ្ឋអាមេរិកបានឃើញមុខនិងរាងកាយដើមរបស់លោកស្រីនៅពេលដែលលោកស្រីដើតួជាស្រ្តីមេផ្ទះឈ្មោះថា Laura Petrie <coughs> ក្នុងរឿងភាគមានចំណងជើងថា The Tick Van Dyke Show ដែលនោះគឺជាឈ្មោះរបស់តារាកំ pl ែងដែលសម្ដែងជាលោកស្រី។ ក្នុងរឿងភៀកដែលបានតែងឡើងដោយវ័យឆ្លាតអំពីរឿងរ៉ាវនៅក្នុងផ្ទះនិងនៅក្នុងការិយាល័យរបស់អ្នកនិពន្ធរឿងកំព្លែងភៀកតាមទូរទស្សន៍នេះបានផ្ដល់ឱកាសឲ្យលោកស្រីមေါ်ក្នុងការបញ្ចេញទេពកោសលកំព្លែងរបស់លោកស្រីក៏ដូចជាទេពកោសលក្នុងការច្រៀងនិងរាំផងដែរលោកស្រីស្ថិតក្នុងចំណោមស្ត្រីដំបង្នុងមង្គលដែលជាគំរូសម្រាប់ស្ត្រីវ័យក្មេងតាមរយៈការសម្ដែងរបស់លោកស្រីជាភរិយាមេនៈដែលជួនកាលបានតតាំងនឹងស្វាមីដែលគ្មានសមត្ថភាព រឿងភៀកនោះបានទទួលការគាំទ្រយ៉ាងខ្លាំងរហូតដល់ឆ្នាំ1966ហើយត្រូវបានគេចាក់ផ្សាយឡើងវិញរហូតដល់សពថ្ងៃនេះ4ឆ្នាំក្រោយមកលោកស្រីបានវិលត្រឡប់ចូលមកសម្ដែងក្នុងកម្មវិធីទូរទស្សន៍វិញដោយបានបង្កើតក្រុមហ៊ុនផលិតកម្មផ្តល់ខ្លួនរបស់លោកស្រីហើយសម្ដែងក្នុងរឿង The Mary Tyler Moore Show លោកស្រីបានដើរតួជាផលិតករនីនៃបណ្ដាញសាព័ត៌មាននៅក្នុងទីក្រុងដូថម1 អ <Nhè> ្នកនិពន្ធចូលចិត្តរឿងនោះយ៉ាងខ្លាំងដោយសារវាជាការបញ្ចូលគ្នានៅតារាកំព្លែងជាងចាស់និងលោកស្រីមួរដែលដើតួក្នុងរឿងភៀកទូរទស្សន៍ដំបងគេជាស្រ្តីនៅលាវដែលឆ្លាតនិងជោគជ័យមិនពឹងផ្អែកលើស្វាមីឬក៏បញ្ញាញថាលោកស្រីត្រូវការស្វាមីនោះទេរឿងភៀកនោះត្រូវបានដាក់បញ្ចាំងតាមទូរទស្សន៍នៅរៀងរាល់យប់ថ្ងៃសៅរ៍រយៈពេល7ឆ្នាំ ផលិតកម្ម Mary Tyler Moore ក៏បានទទួលជោគជ័យក្នុងការផ្សាយពាណិជ្ជកម្មនិងការផលិតរឿងភាពផ្សេងផ្សេងទៀតផងដែរពីទូសវត្ថ1970ដល់ទូសវត្ថ1990ក្នុងនោះមានរឿង Hill Street Blues រឿង The Bob Newhart Show រឿង WKRP in Cincinnati និង Somewhere លោកស្រី Moore ទទួលបានរង្វាន់ Emmy ចំនួន8ចំពោះការសម្ដែងបានយ៉ាងល្អនៅលើកញ្ចក់ទូរទស្សន៍ លោកស្រីក៏ត្រូវបានជ្រើសរើសឲ្យប្រជែងយកពានរង្វាន់អอสការ៍កាលពីឆ្នាំ1980ផងដែរដោយលោកស្រីដាវតូជាមដាយដែលមានតុកសាអុកដោយសារការធ្វើអត្ថខិតរបស់កូនប្រុសខ្លួននៅក្នុងរឿង Ordinary People លោកស្រីម៉ូក៏ជាអ្នកតស៊ូមតិដើម្បីសិទ្ធិសัตว์ក្នុងការស្រាវជ្រាវជំងឺទឹកនោមផ្អែមផងដែរហើយលោកស្រីផ្ទាល់ក៏មានជំងឺទឹកនោមផ្អែមនេះដែរនៅពេលគេសួរថាតើចង់ឲ្យគេចងចាំលោកស្រីត្រង់ចំណុចណាលោកស្រីម៉ូបានមានប្រសាសន៍ថា ជាមិត្តប្រល្អម្នាក់ជានារីម្នាក់ដែលសបាយរីរាយស្ទើតែគ្រប់ពេលវេលានឹងមានមោទនភាពនៅពេលធ្វើឲ្យមនុស្សសោកបានពីរដ្ឋធានី Washington ខ្ញុំលីមូរីវ៉ាន់ VOA អំឡុងពេលនេះគីតីមេត្រីនៃក្រុមការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរីកាព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តើពេលនេះនាងស្រីលក្ខណានឹងជួបព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញអ្នកកាណាចាសសូមអរគុណអ្នកស្រីបេចិនដាប្រធានាធិបតីសហរដ្ឋអាមេរិកជាច្រើនរូបបានផ្ទេកាកានកាប់ហេរ៉ាញ់វត្ថុរបស់ពួកគេទៅឲ្យក្រុមគ្រប់គ្រងហេរ៉ាញ់វត្ថុឯករាជ្យឬហៅថា Blind Trust ដែលទ្រតារហេរ៉ាញ់វត្ថុដោយគ្មានការពាក់ព័ន្ធណាមួយពីសํานាក់ប្រធានាធិបតី គេជឿថាការរៀបចំប័ណ្ណនេះធ្វើឡើងដើម្បីជួយដល់ប្រធានាធិបតីអោយជៀសផុតពីដំណោះផលប្រយោជន៍រវាងហិរញ្ញវត្ថុរបស់លោកនិងបញ្ហាផ្សេងផ្សេងទៀតដែលកអាចនឹងកើតមានឡើងនៅក្នុងសេដ្ឋវិមានប៉ុន្តែលោកប្រធានាធិបតី Trump បានកិច្ចវេមិនព្រមលក់ទ្រព្យសម្បត្តិរបស់លោកឬដាក់ការកันការហិរញ្ញវត្ថុរបស់លោកក្រោមការទូតត្រាអេក្រិចនោះទេនេះបងយងតាមការចុះផ្សាយរបស់កាសែត The New York Times លោកបានកត់សម្គាល់ថា បទទីនេះតែបដីគ្រប់រូបมันមានកតាបកិច្ចស្របច្បាប់ក្នុងការធ្វើដូចនេះនោះទេគ្នាថបដី Donald Trump បានកំណត់គោដៅទៅលើច្បាប់ស្ដីពីឧស្សាហកម្មហិរញ្ញវត្ថុរួមបញ្ចូលទាំងច្បាប់ดอก Frank Egg ដែលបង្កើតឡើងដើម្បីទប់ស្កាត់កុំឲ្យមានវិបត្តឧស្សាហកម្មធនានាជាងវិធីសាស្ត្រនកាមួយដែលតម្រូវឲ្យមានទីប្រឹក្សាហិរញ្ញវត្ថុដើម្បីធ្វើដើម្បីធ្វើការបំរើផលប្រយោជន៍របស់អតិថិជនលោកត្រាំបាននិយាយកាលពីថ្ងៃសុកថាថ្ងៃនេះយើងនឹងចុះហត្ថលេខាលើកលការស្នូសម្រាប់ការគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិករដ្ឋបាលលោកអូបាម៉ាអនុវត្តច្បាប់នេះដើម្បីធ្វើកំណែតម្រង់លើផ្សារហ៊ុន Wall Street បន្ទាប់ពីវិបត្តហិរញ្ញវត្ថុនៅក្នុងឆ្នាំ2008 3ប៉ុន្តែរដ្ឋបាលរបស់លោក Trump បានរិះគន់ច្បាប់នោះដោយនិយាយថាវិធីសាស្ត្រទាំងនេះមិនបានការពារអធិធិជននោះទេប៉ុន្តែដាក់បន្ទុកខ្លាំងទៅលើអធិធិជនឲ្យនឹងផ្ទុយពីគោលការណ៍ដែលខ្លួនចង់បានអង្គការសហប្រជាជាតិបានដកឈ្មោះមេបញ្ជាការយោធាអាហ្វហ្គានីស្ថានដ៏ល្បីឈ្មោះមួយរូបគឺលោក គូដូទីនហេកមាត់រ៉ាមេតម៉ាយាចេញពីបញ្ជីឈ្មោះភេទវៈជនក្រៅពីលោកបានចោះកិច្ចប្រឹងប្រែងសន្តិភាពជាមួយនឹងរដ្ឋាភិបាលទីក្រុងកាប៊ុលនៅក្នុងពេលថ្មីថ្មីនេះដូច្នេះការបង្កកទ្រព្យសម្បត្តិការហាមឃាត់ការធ្វើដំណើរនិងហាមឃាត់ការជួញដូរអាវុធមិនត្រូវបានអនុវត្តទៅលើរូបលោកទៀតនោះទេនេះបើយោងតាមគណៈកម្មាធិការដាក់ទនកម្មរបស់ក្រមរ ੱਖ ្សាសន្តិសុខសន្ត UN ដែលបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃសុក្រនៅក្នុងទីក្រុងញូវយ៉ក រដ្ឋមន្ត្រីក្រសួងការបរទេសរបស់អាមេរិកបានថ្លែងថាសហរដ្ឋអាមេរិកទទួលស្គាល់រដ្ឋបាលគ្រប់គ្រងកោសិនកាកូរបស់ជប៉ុនដែលភ្លៀមនោះចាត់បានធ្វើការទទួលយកអត្ថបទអธิบายនេះលោកជីមេតធីសទៅថ្ងៃសៅរ៍នេះបានថ្លែងនៅក្នុងទីក្រុងតូក្យូថានៅក្នុងកិច្ចពិភាក្សាជាមួយនឹងសមាភិកគីរបស់ខ្លួនលោកធមមីអ៊ីណាដាលោកបានបញ្ជាក់យ៉ាងច្បាស់អំពីគោលនយោបាយដ៏ UN រវាងប្រទេសទាំងពីរទៅលើគោលចំហត្យតិននឹងកោសិនកាកូនោះ ការវិទ្យាផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះ